បាទខ្ញុំបានមិនតិចបាទថ្ងៃនេះពិតជាពិសេសមែនបាទ stock LG G6 ក៏ចូលអាផ្នែក3នេះក៏ចូលដែរបាទអញ្ចឹងសម្រាប់បងប្អូនដែលត្រូវការប្រភេទ iPhone 11 Pro Max បាទមិនតិចក៏មានតម្លៃល្អដូចគេដែរអញ្ចឹងបើសិនជាបងប្អូនត្រូវការកុំភ្លេចបាទតំណតំណងខាងមិនតិចខ្ញុំបាននឹងរៀបតម្លៃ special ជូនបាទនឹងមានថែមជូន skin សូមនឹងមានការធានាជូនត្រឹមត្រូវបាទចំពោះ11 Pro Max បាទទាំងអាមេរិកបាទទាំងគេហៅថាសិត A បាទសាំងហុងកុងអញ្ចឹងសម្រាប់បងប្អូនដែលត្រូវការបាទកុំភ្លេចបាទដាក់លេខទូរស័ព្ទនិងទីតាំងបាទក្រុមការងារនឹងព្យាយាមតាក់ទងទៅវិញសម្រាប់តម្លៃបាទចំពោះ11 Pro Max ខ្ញុំបានធានាជូនបងប្អូនថាល្អតែម្ដងបាទ special ជាងគេបាទនៅលើទីផ្សារតែម្ដងណាថ្ងៃនេះខ្ញុំបានក៏មានចូល stock G6 បាទនៅលើដៃខ្ញុំនេះគឺជាប្រភេទដែលទូរស័ព្ទដែលលក់ដាច់ជាងគេប្រភេទ LG ដែលមានតម្លៃក្រោម100ទេបាទ model នេះកាមេរ៉ាខាងក្រោយ2គ្រាប់ច្បាស់មែនតើសម្រាប់បងប្អូនដែលត្រូវការប្រើដូចជាបងប្អូនដែលស្ទើរថវិកាចង់បានលេងហ្គេមដូចជាវាយវាក់ផ្សេងផ្សេងឬក៏រូ PUBG បាទចំពោះបងប្អូនដែលចង់លេងដូចជាប្រណាំងឡានបាទក៏អាចជ្រើសយក model LG G6 នេះដែរបាទចំពោះពណ៌ភាគច្រើនមានតែពណ៌បាទពណ៌ខៀវច្រើនជាងគេនិងពណ៌ gold សម្រាប់បងប្អូនដែលត្រូវការពណ៌ប្រាក់បាទនិងពណ៌ទឹកសមុទ្រស្រាក៏មានតម្លៃ special ជូនដែរបាទលក់ជូនត្រឹមតែ85ដុល្លារគឺមានឆ្នាំងសាកអាកាស skin សរុប1 set បាទមានការធានាជូនដល់តែ2ខែបាទលើបញ្ហាម៉ាស៊ីនបាទលើបញ្ហាបាទជើងសាកឬក៏កាមេរ៉ាផ្សេងៗគឺបាទធានាដូរជូនតែម្ដងភ្លាមៗតែម្ដងសម្រាប់បងប្អូនដែលយកទៅបាទរយៈពេល1ខែទៀតគឺសម្រាប់ check លើសេវាជូនមកមានបញ្ហាផ្សេងៗខាងម៉ាញេទិកអត់មានគិតលុយជូនទេបាទគឺសេរីជូនឲ្យដោយមិនគិតថ្លៃតែម្ដងបាទអញ្ចឹងសម្រាប់បងប្អូនដែលត្រូវការ G6 ដែលមានតម្លៃបាទ75ដុល្លារបាទតម្លៃនេះមានតែទូរស័ព្ទ grade B ស្ទើរតែបន្តិចទេសម្រាប់បងប្អូនដែលចង់បាន G6 ដែលមាន RAM 4G 32G 2018និង 64G គឺ2016ចុងឆ្នាំលក់ឲ្យតែ85ដុល្លារទេអញ្ចឹងតម្លៃនេះគឺ special សម្រាប់ G6 ដែលនៅលើដៃខ្ញុំនេះហើយក៏ជាផលិតផលដែលមានតម្លៃបាទគឺកប់សេរីតែម្ដងបាទនៅលើក្នុងដៃខ្ញុំនេះចំពោះ11 Pro Max បាទ11 Pro Max នេះគឺមាន 64G បាទនិង 256G បាទចំពោះ 64G មកនិយាយផ្ដល់ជូនត្រឹមតែបាទថ្ងៃនេះ hang chain update ថ្មី update រហូតតែម្ដងបាទចន្លោះគឺ1235ដល់1250សម្រាប់បាទ100សម្រាប់ 256G 11 Pro Max បាទមាន Gold មាន Silver ហើយនឹងមានពណ៌ខ្មៅបាទផ្ដល់ជូនតម្លៃពិសេសតែម្ដងត្រឹមតែបាទ1380ដុល្លារទេនិង1400ដុល្លារបាទទៅ1410ដុល្លារគឺពណ៌ Green បាទនៅលើដៃខ្ញុំនេះ 256G បាទនិងពណ៌ Green ដែលមានតម្លៃបាទត្រឹមតែ1235ដល់1250មិនមែនគឺគ្រប់ពណ៌តែម្ដងបាទអាចមានពណ៌ខ្មៅពណ៌សពណ៌ gold សម្រាប់បងប្អូនដែលត្រូវការបាទសម្រាប់បងដែលចង់បាន green លើសតែ20ទៅ30ដុល្លារទេសម្រាប់ 64G អញ្ចឹង G6 75ដុល្លារនិង85ដុល្លារខ្ញុំបាទឆ្លាញ់អ្នកទាំងអស់គ្នាកុំភ្លេចជួយ share វីដេអូនេះមួយខ្ញុំបាទនឹងមានតម្លៃ special ជូនជាពិសេសគឺ G6 នៅលើដៃខ្ញុំនេះនិង11 Pro Max ដែលមានស្តុកស័ព្ទសម្រាប់បងប្អូនដែលត្រូវការកុំភ្លេចដាក់លេខទូរស័ព្ទនិងទីតាំងក្រុមការងារនឹងតាក់ទងបងប្អូនវិញខ្ញុំបាទមិនតិចឡាញអ្នកនរគ្នាជួបគ្នានៅវគ្គក្រោយ